យើងកំពុងតែសិក្សាដើម្បីបង្រួមហើយប្រហែលជាត្រូវបង្កើតស្ថាប័នរួមមួយលុបចោលព្រោះឥឡូវទំនិញឧទាហរណ៍ម្ហូបអាហារចូលមកតាមច្រកព្រំដែនទៅកយមកដល់ផ្សារត្រូវក្រសួងពាណិជ្ជកម្មចូលទៅក្នុងហាងត្រូវក្រសួងសុខាភិបាលក្រសួងទេសចរក្រសួងហើយមិនដឹងថាមានSOP បទដ្ឋានប្រតិបត្តិនឹងស៊ីគ្នាអត់អញ្ចឹងឲ្យគិតគូរនេះគឺត្រូវយកกระดาษសមកស្លឹកមករបៀបខ្ញុំឲ្យគិតគូរកុំយកអ្វីដែលមានស្រាប់វាស្មុគស្មាញព្រោះក្រសួងសាធារណមួយសិតតែមានអនុក្រឹត្យបរិយាក្រឹត្យស្អីគ្រប់គ្រងរបស់ខ្លួនឥឡូវអានឹងហើយតែវាស្មុគស្មាញពីណាក៏មានសិទ្ធដែរបាទអញ្ចឹងឥឡូវជប់មើលបញ្ហាវាស្មុគស្មាញយ៉ាងម៉េចហើយបើគ្នាច្រើនហើយនៅតែមានផលិតផលខូចគុណភាពវាចន្លោះប្រហោងមិនអញ្ចឹងយកกระดาษសមកស្លឹកមកគូសមកតែធ្វើម៉េចដើម្បីធានាការគ្រប់គ្រងផលិតផលដោយសកលភាពដោយតម្លាភាពដោយប្រសិទ្ធភាពហើយកុំឲ្យវាស្មុគស្មាញច្រើនតង់ហើយមានការទូខុសត្រូវច្បាស់លាស់សរសេរមកគូសយ៉ាងម៉េចដើម្បីបានផលិតផលហ្នឹងត្រូវរៀបចំរចនាសម្ព័ន្ធម៉េចភារកិច្ចយ៉ាងម៉េចគ្រប់ម៉េចហើយចាំយកទៅកែលិខិតបទដ្ឋានគតិយុត្តបើសិនយើងចាប់ផ្ដើមហើយចងជើងដោយសារលិខិតបទដ្ឋានគតិយុត្តដែលមានស្រាប់ហើយយើងពិបាកចង់ធ្វើចេះអត់បានទេរាជកិច្ចមិនឲ្យធ្វើចេះអត់ទេទាំងអស់នឹងគឺស្ថានភាពដែលរៀបចំពេលមុនគឺស្ថានភាពពេលមុនពេលនេះបានប្រែប្រួលពិភពលោកប្រែប្រួលឥឡូវគេប្រើ AI គេប្រើ Digital យើងទៅយកឯកសារបទដ្ឋានពី20ឆ្នាំមុន15ឆ្នាំមុនយកមកអនុវត្តអត់កើតជួនកាលក្រសួងស្ថាប័នដែលរៀបចំដោះស្រាយជ្រុងរបស់គាត់យកលិខិតបទដ្ឋានមួយដើម្បីដោះជ្រុងអត់បានមើលចំជួនកាលឆ្លងអន្តរក្រសួងមែនប៉ុន្តែឆ្លងទៅនៅតែមិនអស់ដល់អនុវត្តអត់ចេញពីប្រទីងប្រទិកាត់ដឹងចោលព្រោះទាំងអស់នេះជួយទាំងពីរជួយទាំងអ្នករស់ស៊ីជួយទាំងធំបំផុតគឺអតិថិជនបានផលិតផលមួយដែលធានាគុណភាពអីចឹងហើយនីតិវិធីមិនស្មុគស្មាញការទទួលខុសត្រូវអ្នកដែលអនុវត្តមន្ត្រីដែលអនុវត្តក៏ស្រួលមានគោលការណ៍ច្បាស់លាស់មិនជាត់គ្នាហើយទៅការ